ហើយសូមស្វាគមន៍ដល់អ្នកដែលចូលរួមក្នុងកម្មវិធីដែលជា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 អ្នកដ
ដល់ពេលមានឱកាសឆ្នាំរង្វាន់10ពិសេសនឹងចាំបន្តិចទៀតនេះខ្ញុំនឹងមកបង្ហាញអ្នកនរគ្នាពីរបៀបដោនឡូតនិងបង្កើតអាខោនប៊ីប៊ូស្នឹងដល់ពេលដោនឡូតអេបដែលសង្គមប៊ីប៊ូលោកអ្នកគ្រាន់តែចូលទៅកាន់អេបស្ទ័រឬក៏ផ្លេស្ទ័រហើយសូមពិធាប៊ីប៊ូបន្តមកសូមចុចដោនឡូតបន្ទាប់ពីដោនឡូតរួចហើយសូមលោកអ្នកចុចលើប៊ីថាអូផេននោះលោកអ្នកនឹងបញ្ចូលទៅកាន់បណ្ដាញសង្គមប៊ីប៊ូដែលមានរូបភាពយ